មិនជីឯងក៏មើលមកហាហាមកឯងខ្លាំងណាស់តាមយើងឲ្យទន់មកអូយ ប្រយ័ត្ននាងតូចមិនអីទេ Oh my god ប្រុសស្អាតអូនអត់អីហង ថ្ងៃក្រោយប្រយ័ត្នផង ចាយកចង់មកសាឈ្មោះអីអូនឈ្មោះមិនជី បងឈ្មោះជូវុន វ៉ាឈ្មោះប្រុសហើយសង្ហាទៀតមកសង្ហាមានសំសាននៅ នៅទេ អូនក៏អត់ដែរចង់តោះយកស្លាញ់គ្នាអី នាងតូចអាយុប៉ុន្មានហើយ អូនអាយុ12ឆ្នាំហើយហើយឆ្នាំនោះអូនរៀនថ្នាក់ទី8 ថ្នាក់ទី8 ត្រូវហើយតែដោយសារអូនរៀនបកកែតើអ្នកគ្រូឲ្យអូនផ្លោះថ្នាក់ហ្នឹងឯងចុះបងសង្ហា បងអាយុ16ឆ្នាំរៀនទី10ហើយ អឺធំជាងអូនតិចតើអីអូនឲ្យប្រកាន់ឲ្យយើងធ្វើសង្សារគ្នាបាន ហាហាចឹងញ៉ាំបាយឲ្យឆាប់ធំណាស់បងចាំមានជាបងមានការរបូតទៅសិនហើយណាបាយបាយ បាយបាយអើយហាដាមិនជីអញចាំមិនខំមិនចេញមកប្រុសស្អាតហើយ អញដើរស្រួលបងមើល មែនហ្នឹងឯងធ្វើដើរឲ្យស្រួលតិចមើល ហើយដងស្អីពួកឯងឯងគ្រាន់តែងាកចុះងាកឡើងតិចមិនបានដែរ សិស្សច្បងជូវុន មិញណាគេហៅឈ្មោះបងជូវុនឬក៏ជាមនុស្សតែម្នាក់ដែលយើងធ្លាប់ជួប មានជីឯងមើលអីក៏មើលម៉េះ អេពួកឯងចាំយើងនៅនឹងឯណាយើងទៅនៅផ្លែ មិនជីមិនជី នេះវាទៅណាហ្នឹង សិស្សច្បងជូវុន លៀនខ្ញុំ5បានដងហើយកុំហៅខ្ញុំជូវុន ខ្ញុំភ្លេចគឺថាសិស្សច្បងកុំភ្លេចទៅចូលរួមកម្មវិធីនៅសាលាល្ងាចនេះផងណា រវល់មិនទំនេរទេ សិស្សច្បងសិស្សច្បង ទីបំផុតណាយើងរកបងសង្ហាទៅជួបកាល5ឆ្នាំមុនឃើញហើយ រវល់ធ្វើស្អីឯងបានយូរម៉េះ គ្មានស្អីទេ ហើយធ្វើដូចមិនដឹងអាងំនឹងស្រីច្រើនសឹងអី ក្បាលហើយហើយអាណាចែកអាសេងគីរ៉ា អាណាដឹងបើនៅណាទាំងអស់គ្នាហ្នឹងឯងធ្វើសួរភ្លើភ្លើចឹង ចុយបងក្បៀនបងប្រុសឯងតើនេះគាត់ស្គាល់បងជូវុនដែរតិចលើគាត់មកភ័ក្រគ្នាហើយមើលគាត់និយាយជាមួយក្រាស់ឯងឡាខកស្ដាប់មើលទៅដល់ផ្ទះហាត់ដងភ័ក្រម៉ែឲ្យវាយហ្មងនិយាយជាមួយក្រាស់ឯងអត់មានសភាពអីតិចសោះហ្មងនិយាយឡើងម៉ាត់ម៉ាត់ហើយជាមួយដល់ផ្ទះហា អេយើងមកដល់ហើយ យូរហើយទៅមកដល់ ធ្វើម៉េចបើផ្លូវវាស្ទះហ៎ ផ្ទះអាចផ្ទះឯង10ជាហ៊ានពីសាលាសោះ ហើយអានេះ បានហើយពួកឯងកុំទៅប៉ែពេកមកទៅណា អេពួកឯង យូតាយូម៉េះ រវល់តិចហ្នឹងណាហើយណាមានជី គេដើរទៅនោះបាត់ហើយ អេពួកឯងយើងមកវិញហើយ អញទៅណាមិញ អឺយើងមានការតិចហ្នឹងឯងមកឥឡូវទៅរកថ្នាក់ មិនជីមកយើងជូនទៅផ្ទះ បាយគេថ្ងៃហ្នឹងយើងទៅផ្ទះមួយបងប៊ិនឥឡូវយើងទៅរកបងប៊ិនឯណាបាយបាយពួកឯង នេះវាកើតស្អីហ្នឹង យើងថាវាខ្មោចចូលហើយ មែនតើរាល់ថ្ងៃវាស្អប់មកមានចង់ងាប់តែមុខមិនចង់មើលផងហើយឥឡូវវាទៅផ្ទះមួយគាត់ទៀត យើងនឹងសែងតែមុនហើយ អើបាយបាយ អឺបាយបាយ ឥឡូវយើងក៏ទៅផ្ទះដែរអាចែកទៅអត់ តោះ ហើយមិនទៅផ្ទះទេអី ទៅលើហើយតែ បងប៊ិន ស្អីហើយនឹងមានជី គាត់ថាថ្ងៃហ្នឹងខ្ញុំទៅផ្ទះមួយបងឯងដែរ ស្អីគេមានជីឯងលើថ្នាក់ខក៏ខ្មោចចោលហ่า ខ្មោចចូលក្បាលបងឯងហ្នឹងថៃគ្រាន់ខ្ញុំទៅផ្ទះជាមួយហ្នឹងអត់បានដែរមែនធ្វើដូចភ្ញាក់ផ្អើលណាស់អញ្ចឹង ណាគេ មានជីប្អូនស្រីយើង អូ សួស្តីបង Kevin Kevin នេះបងមិនមែនឈ្មោះជូ គឺមែនហើយថ្ងៃនេះបងបញ្ញាតោះយើងទៅ អើខ្ញុំនិយាយតន់ចប់ហងបងប៊ិនលេងមើលលេងខ្ញុំ